សួស្តីបងប្អូនទាំងគ្នាថ្ងៃហ្នឹងចេញប្លុកមួយទៅជូនកូនទៅមើលភ្នែកអញ្ចឹងណាគាត់ថារៀងស្វាងអញ្ចឹងក៏ទៅពិនិត្យអញ្ចឹងទៅអញ្ចឹងណាតែអាយុ10ឆ្នាំមិនមានបញ្ហាភ្នែកទេបងអូនអើយកុំឲ្យកូនមើលទូរស័ព្ទឬក៏នេះច្រើនពេកអញ្ចឹងណាឥឡូវយើងយើងមកដល់ពេទ្យភ្នែកទេបងប្អូនទាំងគ្នាឥឡូវពេទ្យកំពុងតែពិនិត្យមើលអញ្ចឹងណាហ្នឹងហើយហើយភ្នែកគាត់ហ្នឹងមីអូ0.5ទៅកាត់វ៉ែនតាពាក់អញ្ចឹងណាបងអូនហើយចេញពីពេទ្យយើងក៏ទៅ មីលាក់ខ្លួនបងប្អូនទាំងអស់គ្នាស្គាល់ហើយណោះមីលាក់ខ្លួននៅអឺចិត្តភ័យថ្នាក់យើងហ្នឹងនៅស្រុកខ្ញុំដែរបងប្អូនទាំងអស់គ្នាហើយពេលទៅដល់ហ្នឹងក៏ទិញខ្ចប់ផ្ញើអ្នកផ្ទះដែរអញ្ចឹងឥឡូវនេះខ្ញុំកំពុងតែដើរទៅអញ្ចឹងណាហើយនៅកន្លែងមីលាក់ខ្លួនហ្នឹងគេដាក់តាំងរបស់បុរាណច្រើនណាបងប្អូនទាំងគ្នានេះឃើញមានក្អមមានអីអញ្ចឹងណាថ្ងៃអ្នកធ្លាប់ទៅគាត់ឃើញអីអញ្ចឹងណាថ្ងៃ ហើយក៏នាំគ្នាទៅដល់ក៏រកកន្លែងអង្គុយញ៉ាំអីចឹងទៅអញ្ចឹងណាបងប្អូនទាំងគ្នាទៅដល់ម៉ោង11បងអូនអើយថ្ងៃត្រង់ហ្មងហែវសឹងអីហី3នាក់ម៉ាក់កូនហើយអត់ភ្លេចទេកាហ្វេរបស់ឆ្ងាញ់ខ្ញុំ មីលាក់ខ្លួន ថ្ងៃ គ្នា នៅមាត់ទន្លេស្រស់ស្រាយបងអូនអើយខ្យល់អាកាសល្អហើយនេះមីបានមកដល់ហើយបងអូន3នាក់ម៉ាក់កូនហ្នឹងហើយទិញនំនោះញ៉ាំដែរហ្នឹងមើលមើលឆ្ងាញ់ណាស់បងអូនតាគ្នាអ្នកធ្លាប់ញ៉ាំដឹងហើយ ខ្ញុំចូលចិត្តខ្ទឹមមកបងអូនអើយខ្ទឹមហ្នឹងគឺដាក់ច្រើនច្រើនមែនតើហ្នឹងហើយនេះទេសភាពមាត់ទន្លេស្រស់ស្រាយហ្នឹងហើយហើយយើងញ៉ាំហើយយើងក៏នាំគ្នា ចេញពីមីលាក់ខ្លួនហ្នឹងក៏ទៅលេងញ៉ាំម្ដាយហើយក៏អត់ភ្លេចទេវិចខ្ចប់ជូនអ្នកម្ដាយជូនអ្នកម៉ែក្មេកដែរហ្នឹងហើយហ្នឹងឯងបងអូនវីដេអូប្លុកយើងមានតែប៉ុណ្្នឹងឯងហ្នឹងហើយនេះសកម្មភាពគេធ្វើអញ្ចឹងណាលោកដាក់ទៅបងអូនអើយមីលាក់ខ្លួនទៅពេលណាកូនម៉ែបែបសិតតែមនុស្សហើយញ៉ាំហើយក៏ត្រឡប់យួរពីអ្នកប៉ាកូនគេហ្នឹងទៅហើយនេះចេញមកលេងផ្ទះម៉ែនៅព្រៃក្បាក់អញ្ចឹងណាបងអូនទាំងគ្នា ចូលលេងគាត់បានមួយផ្លែតដែរហើយថ្នោបងស្រីខ្ញុំឯងដោះកឲ្យផ្លែឡើងពេញផ្ទះហើយនេះជិះម៉ូតូបងស្រីខ្ញុំលេងនេះកូនទាសំណប់ចិត្តគាត់ឯង នេះរៀបចេញមកវិញហើយហើយក៏ម៉ែដាក់ស្វាយតិចតួចយកមកឲ្យអញ្ចឹងណាហ្នឹងហើយហើយផ្លែស្អីគេផ្ទះបងថ្លៃខ្ញុំអើបងស្រីខ្ញុំនេះហ្នឹងហើយដើមស្វាយយើងដាំច្រើនអញ្ចឹងទៅមកលុបទេហើយបងអូនតាគ្នាហ្នឹងហើយខែនេះខែក្តៅបានដើមស្វាយហ្នឹង ក្តៅមកហើយចេះបានដើមស្វាយពីដើមផ្លែហើយណែទីណែស្វាគមន៍ទៅពេលណាក៏ស្វាគមន៍ដែរហើយនេះរៀបចេញមកវិញហើយហ្នឹងហើយចេញមកវិញគាត់នឹកឃើញមាត់ទន្លេម្ដុំផ្ទះចាស់ខ្ញុំហ្នឹងហើយបងប្អូនគ្នានេះឥឡូវអត់មានផ្ទះទេសតែនេះចឹងណាហើយតាមផ្លូវគេធ្វើផ្លូវចឹងណាបងអូនដូចជាពហិផ្លូវចឹងណាហ្នឹងហើយហើយក៏មកដល់កំពង់ដវិញហ្នឹងហើយ ប្លុកហ្នឹងមានតែប៉ុណ្្នឹងទេបងអូនហើយបើបញ្ចូលសលេងខុសតោះកន្លែងណាសូមអធិស្ឋានផងណាបងអូនតាគ្នាហ្នឹងហើយអរគុណ bye bye.